ទស្សនិកជនជាទីគោរពយើងងាកមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានថ្មីមួយបើតាមការចេញផ្សាយរបស់សារព័ត៌មានរយតើបានឲ្យដឹងថាចៅក្រមសារព័ត៌មានអាមេរិកបានបញ្ជាឲ្យក្រុមហ៊ុន Cisco System Inc. បង់ប្រាក់ចំនួន 1.9 ពាន់លានដុល្លារអាមេរិកទៅឲ្យក្រុមហ៊ុន Centripetal Network Inc. ដែលបានចោទប្រកាន់ថាបានលួចចម្លងប៉ាតង់សុវត្ថិភាពតាមអ៊ីនធឺណិតចៅក្រមសារព័ត៌មានអាមេរិកបានបញ្ជាឲ្យក្រុមហ៊ុន Cisco System Inc. បង់ប្រាក់ចំនួន 1.9 លានដុល្លារអាមេរិកទៅឲ្យក្រុមហ៊ុន Centripetal Network Inc. ដែលបានចោទប្រកាន់ថាបានលួចចម្លងប៉ាតង់សុវត្ថិភាពតាមអ៊ីនធឺណិតនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី6ខែតុលាឆ្នាំ2020លោកចៅក្រម Henry Morgan បានសម្រេចក្តីថាក្រុមហ៊ុន Cisco បានរំលោភលើប៉ាតង់ចំនួន4របស់ក្រុមហ៊ុន Centripetal Network ខណៈដែលក្រុមហ៊ុន Centripetal Network បានប្តឹងចោទប្រកាន់ថាបានរំលោភលើប៉ាតង់ចំនួន5តុលាការបានប្រកាសថាភស្តុតាងដែល Cisco បង្ហាញដើម្បីច្រានចោលការចោទប្រកាន់វាមិនស៊ីគ្នាហើយភស្តុតាងខាងក្រុមហ៊ុន Centripetalគឺពិតជាបង្ហាញថា Cisco លួចចម្លងប៉ាតង់ពិតមែនពេលប៉ុន្តែនឹងករណីនេះផងដែរក្រុមហ៊ុន Cisco ក្រុងប៉ដឹងឡើងទៅតុលាការឧទ្ធរណ៍សហព័ន្ធសហរដ្ឋអាមេរិក